สวัสดีค่ะทุกคน សួស្តីទាំងអស់គ្នា ជួបគ្នាទៀតហើយណាចឹងថ្ងៃនេះដុល្លារនឹងរៀនអ្នកទាំងអស់គ្នាជាភាសាថៃពាក្យតាក់ទងទៅនឹងកន្លែងរស់នៅ okay ចឹងយើងចូលទៅមើលទាំងអស់គ្នាថាតើពាក្យតាក់ទងទៅនឹងកន្លែងរស់នៅឬក៏កន្លែងស្នាក់អាស្រ័យហ្នឹងតើមានពាក្យអ្វីខ្លះណាតោះជាដំបូងពាក្យទី1ហ្នឹងគឺពាក្យថាបានណាពាក្យថាបានដែលយើងបកប្រែថាផ្ទះនឹងឯង okay តមកទៀតគឺពាក្យថាបានអ៊ីតណាបានអ៊ីតគឺបកប្រែថាផ្ទះឥដ្ឋណាផ្ទះដែលធ្វើអំពីឥដ្ឋភាគច្រើនស្តៀងម៉ូដបែបបារាំងបារាំងហ្នឹងយើងឃើញគឺមានធ្វើផ្ទះបែបម៉ូដឥដ្ឋហ្នឹងតមកទៀតគឺពាក្យថាបាំងកាឡូណាបាំងកាឡូគឺជាភាសាខ្មែរយើងគឺបកថាបឹងកាឡូណាបឹងកាឡូ okay មកទៀតមកគឺពាក្យថាតេនណាពាក្យថាតេនគឺបកប្រែថាតង់ណាតង់ដែលគ្របយកទៅបោះជំរំអីហ្នឹង okay មកទៀតគឺពាក្យថាប្រាសាទណាប្រាសាទគឺបកប្រែថាប្រាសាទណាប្រាសាទធំល្វឹងល្វើយហ្នឹងឯង okay តមកទៀតគឺពាក្យថាបានផាក់ណៃប៉ាណាបានផាក់ណៃប៉ាបកប្រែថាផ្ទះនៅក្នុងព្រៃឬមួយក៏ផ្ទះសម្រាប់នៅក្នុងព្រៃនៅកណ្ដាលព្រៃមានផ្ទះតែមួយហ្នឹងគឺគេប្រើពាក្យហ្នឹងឯង okay វាផ្ទុយជាមួយនឹងពាក្យថាបាននៃមឿងណាបាននៃមឿងបកប្រែថាផ្ទះនៅក្នុងក្រុង okay អញ្ចឹងអាហ្នឹងគឺវាផ្ទុយគ្នាណាតមកទៀតមកគឺពាក្យថា apartment ណា apartment គឺបកប្រែថា apartment ណា apartment ជាភាសាខ្មែរយើងតែប៉ុន្តែ apartment ហ្នឹងគឺបកជាពីមកប្រើមកពីអង់គ្លេសណាគ្រាន់ថាខ្មែរយើងគឺអត់ដឹងប្រើពាក្យអីដែរគ្រាន់តែគឺគេប្រើថា apartment ហ្នឹងឯងជាភាសាខ្មែរយើងតមកទៀតគឺពាក្យថា condominium ណា condominium គឺបកប្រែថា condo okay condo okay តមកទៀតគឺពាក្យថាបានម៉ៃណាបានម៉ៃគឺផ្ទះឈើណាម៉ៃរៀងឡើងលើតិចទៅព្រោះអីវាមានសៀងត្រី okay តមកទៀតគឺពាក្យថាបានផាក់តាកអាកាសណាបានផាក់តាកអាកាសគឺមានថាផ្ទះសម្រាប់រដូវក្តៅឬមួយក៏ផ្ទះវិស្មកាលនឹងឯងតមកទៀតគឺពាក្យថារឿនផែណារឿនផែបកប្រែថាផ្ទះដែរគឺផ្ទះនៅលើទូកជាងអ្នកនរគ្នាមើលរឿងចិនណាឃើញលើទូកលើសំពៅគេនឹងមានផ្ទះលើហ្នឹងអញ្ចឹងគេប្រើពាក្យថារឿនផែហ្នឹងឯង okay ចឹងពាក្យជាបន្តទៀតគឺពាក្យថាคฤหาสน์ណាคฤหาสน์គឺបកប្រែថាភូមិគ្រឹះផ្ទះដ៏ធំស្កឹមស្កៃហ្នឹងគឺគេប្រើពាក្យនឹងឯង តមកទៀតគឺពាក្យថាកេតហៅណាកេតហៅគឺផ្ទះសំណាក់ណាផ្ទះសំណាក់ តមកទៀតមកគឺពាក្យថារោងរែមណារោងរែមបកប្រែថាសណ្ឋាគារ តមកទៀតមកគឺពាក្យថាបានរ៉ៃណាបានរ៉ៃគឺផ្ទះចំការអញ្ចឹងអ្នកដែលគេមានចំការគេធ្វើផ្ទះនៅកន្លែងហ្នឹងគឺគេហៅពាក្យថាបានរ៉ៃណាមកទៀតគឺពាក្យថាភើងណាភើងគឺផ្ទះដែរតែអាផ្ទះតូចៗដែលមានតែមួយបន្ទប់នៅក្នុងរឿងកូរ៉េអ្នកនរគ្នាមានគេថតទៅលើអាគារខ្ពស់ៗហើយមានផ្ទះតូចមួយនៅលើអាគារហ្នឹងមានថាមានអាគារខ្ពស់ហើយមានផ្ទះតូចមួយតែមួយបន្ទប់នៅលើដំបូលអាគារហ្នឹងគឺគេហៅថាភើងនឹងឯង okay តមកទៀតគឺពាក្យថាបានเคลื่อนที่ណាបានเคลื่อนที่គឺសំដៅទៅលើផ្ទះចល័តដែលអាចលើកទៅណាទៅណីបានឬក៏ដាក់លើឡានអីចឹងបាន okay តមកទៀតគឺពាក្យថាក្រថមណាក្រថមគឺបកប្រែថាខ្ទមដែលគេចំណាំជាភាសានិយាយហ្នឹងគឺនិយាយថាក្រថមក្រថមហ្នឹងឯងតមកទៀតគឺពាក្យថាក្រថមណាំខែងណាក្រថមណាំខែងហ្នឹងគឺបកប្រែថាខ្ទមដែរតែខ្ទមទឹកកកចំណាំមើលក្នុងរឿងតុក្កតានៅលើពោលណាមិនដឹងទេតែដឹងពោលហ្នឹងមានទឹកកកហ្នឹងឯងគេធ្វើអាខ្ទមទួយទួយហើយអាចចូលស្នាក់នៅបានមានឡែងរូងរបស់ខ្លះក្នុងទឹកកកអីហ្នឹងហ៎អាហ្នឹងគេហៅថាកថមណាំខែងគឺខ្ទមទឹកកកហ្នឹងឯង okay អញ្ចឹងអានេះគឺជាពាក្យតាក់ទងទៅនឹងកន្លែងស្នាក់នៅជាភាសាថៃ okay ហើយសង្ឃឹមថាអ្នកនរគ្នាគឺនឹងរៀនអញ្ចឹងអានេះគឺជាអ្វីដែលដុល្លារនិយាយដែរថាសង្ឃឹមថាអ្នកទាំងអស់គ្នានឹងរៀនណាបើសិនជាមើលវីដេអូហើយអត់បានកត់ទុកអត់បានរៀនក៏អត់ចេះដែរណារៀន20ឆ្នាំទៀតក៏អត់ចេះដែរ okay អញ្ចឹងវីដេអូនេះដុល្លារមានតែប៉ុណ្្នឹងទេចាំជួបគ្នាជាមួយនឹងដុល្លារនៅក្នុងមាតិការៀនភាសាថៃ5នាទីរបស់យើងនៅវីដេអូខាងក្រោយទៀតណាកុំភ្លេចជួយ like share ហើយនិង subscribe channel របស់ដុល្លារផង okay ចាំជួបគ្នានៅលើវីដេអូខាងក្រោយទៀតនៅពេលនេះគឺ bye bye สวัสดีค่ะ สวัสดี ดีค่ะทุกคนเจอกันใหม่อีกแล้ววันนี้ดอลล่าจะสอนทุกคนเกี่ยวกับอารมณ์และความรู้สึกที่มีต่อสิ่งต่างๆសួស្តីទាំងអស់គ្នាចឹងថ្ងៃនេះដុល្លារនឹងបង្រៀនអ្នកទាំងអស់គ្នាទាក់ទងទៅនឹងអារម្មណ៍ហើយនឹងការមានអារម្មណ៍ចំពោះវត្ថុផ្សេងៗ អូខេអញ្ចឹងពាក្យដំបូងនេះគឺពាក្យថាมีความสุขมีความสุขណាដែលជាភាសាខ្មែរបកប្រែថាមានក្តីសុខណាម្ដងទៀតมีความสุขបកប្រែថាមានក្តីសុខពាក្យទី2ពាក្យថាសប្បាយใจណាសប្បាយใจបកប្រែថាសប្បាយចិត្តទៀតមកគឺពាក្យថាดีใจឬមួយក៏ពាក្យថាยินดีបកប្រែថារីករាយដូចគ្នាណាពាក្យទី4គឺពាក្យថាพอใจណាพอใจបកប្រែថាពេញចិត្តតមកទៀតគឺពាក្យថាเจมใสណាเจมใสឬមួយក៏ពាក្យថាเบิกบานបកប្រែថាដោយរីករាយឬមួយក៏ដោយក្តីរីករាយអូខេមកទៀតគឺពាក្យថាភូមិใจណាភូមិใจបកប្រែថាមានមោទកភាពឬក៏មួយក៏មោទកភាពដែលខ្មែរចំណាំនិយាយពាក្យខុសថាមោទនភាពតែឥឡូវគឺគេប្រែថាមោទកភាពវិញណាអូខេតមកទៀតគឺពាក្យថាសោណាសោគឺយើងបកប្រែថាសោកាក្រៀមក្រំខ្មែរចំណាំនិយាយថាសែតសែតតែឥឡូវពាក្យយុវវ័យអូខេពាក្យជាបន្តគឺពាក្យថាผิดหวังណាผิดหวังបកប្រែថាខកបំណងអូខេខកបំណងមួយទៀតគឺពាក្យថាធ្លាក់ទឹកចិត្តណាធ្លាក់ទឹកចិត្តជាភាសានិយាយភាសាថៃគេនិយាយថាហត់ហូណាហត់ហូមានថាធ្លាក់ទឹកចិត្តទឹកចិត្តត្រូវបានធ្លាក់ចុះអូខេតមកទៀតគឺពាក្យថាไม่มีชีวิตชีวาណាไม่มีชีวิตชีวาបកប្រែថាគ្មានជីវិតជីវ៉ាឬមួយក៏ដែលល្វើយដែលល្វើយនឹងឯងតមកទៀតគឺពាក្យថានឿយលាណានឿយលាបកប្រែថាហត់ឬមួយក៏អស់កម្លាំងអីហ្នឹងគឺគេប្រើពាក្យថានឿយលាអូខេតមកទៀតគឺពាក្យថាដូតដៀវណាដូតដៀវបកប្រែថាឯកាពាក្យនេះគឺចំណាំជួបនៅក្នុងបទចម្រៀងច្រើនមែនតើតមកទៀតគឺពាក្យថាสับสนណាสับสนគឺបកថាច្រឡំដែលនៅចិត្តពាក្យสับสนគឺមានពាក្យថាกังวลใจណាกังวลใจគឺបកប្រែថាខ្វល់ខ្វាយចិត្តមកទៀតគឺពាក្យថាអារម្មណ៍เสียអារម្មណ៍เสียប្រែថាខូចអារម្មណ៍អូខេបន្ទាប់មកគឺពាក្យថាក្រោធណាក្រោធដែលគេបកប្រែថាខឹងអូខេខឹងដែលគេចំណាំនិយាយជាភាសានិយាយថាកូតកូតហ្នឹងហើយសំដៅទៅលើពាក្យថាក្រោធតមកទៀតគឺពាក្យថាក្រោធចាត់ណាក្រោធចាត់គឺបកប្រែថាខឹងខ្លាំងណាស់ខឹងខ្លាំងណាស់គេចំណាំនិយាយថាកូតចាត់ណាកូតចាត់តពីខឹងខ្លាំងណាស់ហើយគឺមានអាខឹងលើខឹងនឹងទៀតគឺគេប្រើពាក្យថាមោហោណាមោហោនេះគឺខឹងយកតែមែនតែនខឹង JM ណាអូខេតមកទៀតគឺពាក្យថាបាណាបាយើងបកប្រែថាឆ្កួតអូខេឆ្កួតតមកទៀតគឺពាក្យថាសង្ស័យណាសង្ស័យគឺបកប្រែថាសង្ស័យឬមួយក៏ឆ្ងល់ទៅលើអីមួយហ្នឹងគឺគេប្រើពាក្យថាសង្ស័យនឹងឯងពាក្យជាបន្តមកទៀតគឺពាក្យថាប្រឡាចៃណាប្រឡាចៃបកប្រែថាដែលភ្ញាក់ផ្អើលណាដែលគេចំណាំនិយាយថាប្រឡាចៃប្រឡាចៃអូខេបន្ទាប់ពីភ្ញាក់ផ្អើលហើយគឺមានពាក្យថារន្ធត់ចិត្តណាពាក្យថារន្ធត់ចិត្តហ្នឹងគឺគេប្រើពាក្យថាតកចៃតមកទៀតគឺពាក្យថាក្លួណាក្លួបកប្រែថាខ្លាចឬមួយក៏ភ័យខ្លាចឯពាក្យស្រដៀងគ្នាហ្នឹងគឺពាក្យថាក្រែងក្លួណាក្រែងក្លួក៏បកប្រែថាខ្លាចដែរគឺកាន់តែខ្លាចណាតែគេចំណាំនិយាយថាគេងគួនឹងឯងគួគួហ្នឹងគឺសំដៅលើពាក្យថាក្លួណាអូខេតមកទៀតគឺពាក្យថាខយៈខយែងណាខយៈខយែងហ្នឹងគឺសំដៅទៅលើគេមានអារម្មណ៍ខ្ពើមរអើមណាខ្ពើមរអើមគឺគេប្រើពាក្យខយៈខយែងមកទៀតគឺពាក្យថាมั่นใจណាมั่นใจគឺបកប្រែថាជឿជាក់បន្ទាប់ពីជឿជាក់គឺមានពាក្យថាខើនអាយខើនអាយបកប្រែថាខ្មាស់អៀនឬមួយក៏អៀនព្រាននឹងឯងបន្ទាប់មកគឺពាក្យថារ៉ាក់ដែលអ្នកនរគ្នាបានរៀនហើយគឺបកប្រែថាស្រឡាញ់ ហើយស្តៀងគ្នានឹងន័យថាรักគឺពាក្យថាชอบណាชอบบកប្រែថាចូលចិត្ត OK តមកទៀតគឺពាក្យថាง่วงนอนណាง่วงนอนបកប្រែថាងងុយគេង OK តែចិត្តពាក្យងងុយគេងគឺមានពាក្យថាอับอายណាอับอายបកប្រែថាអាម៉ាស់មុខពាក្យមួយទៀតស្ដីពាក្យមួយទៀតនៃស្តៀងនឹងដែរគឺពាក្យថាขายหน้าណាขายหน้าគឺសំដៅទៅលើលក់មុខណាតមកទៀតគឺពាក្យថាอิจฉาอิจฉาគឺបកប្រែថាច្រណែនណាอิจฉาគឺច្រណែនឈ្នានីសនឹងឯងតទៅគឺពាក្យថាហឹងណាហឹងឬមួយក៏ហឹងហួងមានន័យថាប្រច័នអញ្ចឹងអ្នកនរគ្នាចង់ប្រើហឹងទៅទេក៏បានហឹងហួងក៏បានគឺបកថាប្រច័នដូចគ្នា OK តមកទៀតគឺពាក្យថាเห็นแก่ตัวណាเห็นแก่ตัวគឺបកប្រែថាអាត្មានិយមបន្ទាប់ពីអាត្មានិយមហើយគឺពាក្យថាขี้เกียจណាขี้เกียจគឺខ្ជិលពាក្យផ្ទុយនឹងពាក្យខ្ជិលដែលពាក្យឧស្សាហ៍ហ្នឹងគឺគេប្រើពាក្យថាขยันណាขยันគឺឧស្សាហ៍មួយទៀតឧស្សាហ៍ព្យាយាមគឺប្រើថាขยันหมั่นเพียรណាขยันหมั่นเพียรបកប្រែថាឧស្សាហ៍ព្យាយាមតមកទៀតគឺពាក្យថាក្រហាយน้ำណាក្រហាយน้ำគឺសំដៅទៅលើស្រេកទឹកណាស្រេកទឹកដែលគេចំណាំនិយាយថាកហាយน้ำណាកហាយน้ำនោះគឺស្រេកទឹកហ្នឹងឯងមកទៀតមកគឺពាក្យថាหิวបកប្រែថាឃ្លានឬមួយក៏យើងនិយាយថាหิวโหยក៏បានដែរមកទៀតមកគឺពាក្យថាรีบណាรีบបកប្រែថាប្រញាប់ភាសានិយាយគឺយើងដឹងហើយគឺនិយាយថាលីបណាលីបមិនមែនรีบទេគឺគេនិយាយបែបហ្នឹងតមកទៀតគឺពាក្យថាต้องការណាต้องការបកប្រែថាត្រូវការចំណែកឯពាក្យថាចង់គឺយើងនិយាយពាក្យថាយ៉ាកណាយ៉ាកបកប្រែថាចង់ OK តមកទៀតគឺពាក្យថាហ្វឺហ្វាន់ណាហ្វឺហ្វាន់បកប្រែថាការយល់សប្តិឬមួយក៏សម័យសម័យឈរគិតសម័យសម័យម្នាក់ឯងណា OK មកទៀតគឺពាក្យថាเคารพណាเคารพគឺបកប្រែថាគោរពស្តៀងខ្មែរយើងដែរកតុយតមកទៀតគឺពាក្យថាรู้ណាรู้បកប្រែថាដឹងឬមួយក៏ចេះនឹងឯង OK ចំណែកឯពាក្យថាเข้าใจណាเข้าใจគឺបកប្រែថាយល់គេចំណាំនិយាយថាเข้าใจแล้วមានន័យថាយល់ហើយ OK តមកទៀតគឺពាក្យថាตั้งใจណាตั้งใจបកប្រែថាតាំងចិត្តចំណែកឯពាក្យថាចេតនាណាចេតនាបកប្រែថាចេតនាស្តៀងនិយាយទៅស្តៀងយើងតែម្ដងគ្រាន់តែនិយាយរៀងអូសជាងឯងមកទៀតគឺពាក្យថាអត់ធន់ណាអត់ធន់ឬមួយក៏ធនធានប្រើបានដូចគ្នាដែលបកប្រែថាអត់ធ្មត់ស៊ូទ្រាំអីហ្នឹងអត់ធន់អីហ្នឹងគឺប្រើពីរពាក្យនឹងបានដូចគ្នាណាតមកទៀតគឺពាក្យថាងៀបណាងៀបបកប្រែថាស្ងាត់ចំណែកឯស្តៀងហ្នឹងគឺពាក្យថាนิ่งเฉยឬមួយក៏นิ่งเงียบគឺបកថាស្ងៀមស្ងាត់អញ្ចឹងគឺន័យស្តៀងគ្នា OK អញ្ចឹងអានេះគឺជាន័យតាក់ទងទៅនឹងអារម្មណ៍ហើយនឹងការមានអារម្មណ៍ចំពោះវត្ថុផ្សេងៗគឺដុល្លារបានរៀបរាប់មកហើយគឺច្រើនពាក្យដែរណាប្រហែលជាខ្ទង់30ពាក្យជាង OK អញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាចូលវាទៅកត់ហើយមើលស្រួលបួលផងវីដេអូនេះដុល្លារមានតែប៉ុណ្្នឹងទេកុំភ្លេចជួយ like share ហើយនិង subscribe channel របស់ដុល្លារដូចគ្នាដែរ OK ណាអញ្ចឹងចាំជួបគ្នាមួយដុល្លារនៅលើវីដេអូខាងក្រោយទៀតជាមួយនឹងមេតិការៀនភាសាថៃ5នាទីរបស់យើង OK នៅពេលនេះสวัสดีค่ะเจอกันคลิปใหม่ค่ะบ๊ายบาย OK អញ្ចឹងពាក្យដំបូងគឺពាក្យថាក្លងសៀងក្លងសៀងដែលយើងបកប្រែថាបំពង់សំឡេងពាក្យទី2គឺពាក្យថាក្រดูกไหปลาร้ามដងទៀតណាក្រดูกไหปลาร้าបកប្រែថាឆ្អឹងដងកំបិតពាក្យទី3គឺពាក្យថាหลอดลมหลอดลมប្រែថាបំពង់ខ្យល់ពាក្យទី4หลอดอาหารหลอดอาหารប្រែថាបំពង់អាហារពាក្យទី5ពាក្យថាเลือดเลือดបកប្រែថាឈាមណាចំណែកឯសរសៃឈាមគឺយើងនិយាយពាក្យថាเส้นเลือดเส้นเลือดគឺសរសៃឈាមតមកទៀតពាក្យទី7គឺពាក្យថាหัวใจណាหัวใจបកប្រែថាបេះដូងបើหัวតទេយើងដឹងហើយបកប្រែថាក្បាលណាបើใจតទេគឺបកថាចិត្តទៅពេលหัวใจគឺបកប្រែថាបេះដូងពាក្យទី8គឺពាក្យថាតាប់ណាតាប់យើងបកប្រែថាថ្លើមតមកទៀតគឺពាក្យទី9ពាក្យថាសៀងជីណា សៀងជីបកប្រែថាតម្រង់នោមដែលនៅចិត្តតម្រង់នោមហ្នឹងគឺមានពាក្យថាក្រលៀនដែលភាសាថៃគឺនិយាយថាតៃណាតៃបកប្រែថាក្រលៀនតមកទៀតពាក្យទី11គឺពាក្យថាប៉តណាប៉តបកប្រែថាសួតណាមកទៀតមកពាក្យទី12គឺពាក្យថាម៉ាមណាម៉ាមបកប្រែថាលំពែងណាតពីលំពែងគឺពាក្យថាក្រពះដែលភាសាថៃនិយាយថាក្រផកអាហារក្រផកអាហារជាភាសានិយាយគឺគេចំណាំនិយាយថាកផកអាហារណាមកទៀតមកគឺពាក្យថាលំសៃណាលំសៃបកប្រែថាពោះវៀនអូខេលំសៃពោះវៀនមកទៀតមកគឺពាក្យទី15គឺពាក្យថាធុងน้ำดีណាធុងน้ำดีបកប្រែថាប្រមាត់អូខេឬមួយក៏ថង់ទឹកប្រមាត់នឹងឯងពាក្យទី11គឺពាក្យថាក្រឌូកណាក្រឌូកបកប្រែថាឆ្អឹងអូខេចំណែកឯពាក្យថាខៃสันหลังណាខៃสันหลังគឺសំដៅទៅលើឆ្អឹងខួរខ្នងណាឆ្អឹងខួរខ្នងនឹងឯងឬមួយក៏ខួរឆ្អឹងខ្នងនឹងឯងតមកទៀតពាក្យទី18គឺពាក្យថាសិនអិនណាសិនអិនបកប្រែថាសរសៃពួរអាឡែងសរសៃកែងណាបើសិនជានេះហ្នឹងគឺសរសៃកែងពេលដែលគេយកមកមើលនៅក្នុងជីវវិទ្យាវាមានរាងពណ៌សសហ្នឹងឯងគឺគេហៅថាសិនអិនសរសៃពួរនឹងឯងចំណាំមានច្រើននៅកែងជើងនឹងកន្លែងអីនឹងឯងតមកទៀតពាក្យ19គឺពាក្យថាស៊ីគ្រងណាស៊ីគ្រងបកប្រែថាឆ្អឹងជំនីអូខេតទៅពេលគ្រងឆ្អឹងគឺគេប្រើពាក្យថាគ្រងក្រឌូកណាគ្រងក្រឌូកមានន័យថាគ្រងឆ្អឹងជាភាសានិយាយគឺចំណាំនិយាយថាខងកឌូកខងកឌូកនឹងឯងពាក្យទី20គឺពាក្យថារបបប្រសាទណាដែលបកប្រែថាប្រព័ន្ធសរសៃប្រសាទនឹងឯងភាសានិយាយគឺគេចំណាំនិយាយថារបបប្រសាទណារបបប្រសាទនឹងឯងពាក្យទី21គឺពាក្យថាក្រផកបាត់សវៈណាម្ដងទៀតក្រផកបាត់សវៈដែលបកប្រែថាផ្លោកនោមហើយបើយើងនិយាយជាពាក្យជាភាសានិយាយគឺគេនិយាយថាកផកបាត់សវៈណាកផកបាត់សវៈគឺងាយងាយជាភាសានិយាយតមកទៀតមកគឺពាក្យទី23គឺពាក្យថាថវ៉ាតណាក់ណាថវ៉ាតណាក់បកប្រែថាទ្វារធំដែលចូលមកកាន់ពាក្យទី24គឺពាក្យថាឆងខ្លងណាឆងខ្លងបកប្រែថាទ្វារមាសពាក្យទី25គឺពាក្យថាមុតលូកណាមុតលូកបកប្រែថាស្បូនចំណែកឯពាក្យទី26គឺពាក្យថាធុងអន្ធៈណាធុងអន្ធៈបកប្រែថាពងស្វាស់ចំណែកឯទី27គឺពាក្យនិយាយថាអវយវៈភេទឆាយណាម្ដងទៀតអវយវៈភេទឆាយគឺមានន័យថាប្រដាប់ភេទបុរសតមកពាក្យនៅចិត្តគ្នាទី28គឺអវយវៈភេទหญิงណាអវយវៈភេទหญิงគឺប្រដាប់ភេទនារីចូលមកកាន់ពាក្យទី29គឺពាក្យថារាងខៃណារាងខៃយើងបកប្រែថាសម្បុកបង្កកំណើតពាក្យចុងក្រោយគឺពាក្យថាក្លាមនឿណាក្លាមនឿយើងបកប្រែថាសាច់ដុំអញ្ចឹងអាកន្លែងពាក្យថានឿហ្នឹងគឺយើងរៀងបញ្ចេញសំឡេងឡើងលើតិចទៅដោយសារតែវាជាសៀងត្រីអូខេណាអញ្ចឹងអានេះគឺជាពាក្យទាំង30ពាក្យដែលតាក់ទងទៅនឹងសរីរាង្គកាយរបស់មនុស្សផ្នែកខាងក្នុងអូខេអត់បាននិយាយសំដៅទៅលើសរីរាង្គកាយកង្កែបមាន់ទាណានេះគឺជាសរីរាង្គកាយខាងក្នុងផ្នែកមនុស្សអញ្ចឹងវីដេអូតាក់ទងទៅនឹងសរីរាង្គកាយទាំងខាងក្រៅខាងក្នុងលើក្រោមអីគឺដុល្លារបានរៀបរាប់ជាវីដេអូតៗគ្នាជូនទៅកាន់អ្នកទាំងអស់គ្នាហើយសង្ឃឹមថាអ្នកទាំងអស់គ្នាព្យាយាមវែកញែកវាហើយកត់ទុកឲ្យបានត្រឹមត្រូវអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេចាំជួបគ្នាជាមួយដុល្លារនៅវីដេអូក្រោយជាមួយនឹងមេតិការៀនភាសាថៃ5នាទីមួយយើងបន្ថែមទៀតអូខេនៅពេលនេះគឺសវ៉ាឌីខាបាយបាយสวัสดีค่ะทุกคนសួស្តីទាំងអស់គ្នាជួបគ្នាជាថ្មីទៀតហើយជាមួយដុល្លារដុល្លារនៅក្នុងមេតិការៀនភាសាថៃ5នាទីអូ OK អញ្ចឹងនៅក្នុងថ្ងៃនេះដុល្លារនឹងបន្តពាក្យតាក់ទងទៅនឹងសរីរាង្គកាយរបស់យើងជាបន្តទៀតគឺថ្ងៃនេះនឹងលើកយកពាក្យដងខ្លួនតែម្ដងណាអញ្ចឹងពាក្យតាក់ទងទៅនឹងដងខ្លួនទាំងអស់ដែលជាភាសាថៃនោះគឺដុល្លារនឹងចាក់ជូនទៅកាន់អ្នកទាំងអស់គ្នានៅលើវីដេអូមួយនេះOK តោះឥឡូវយើងចាប់ផ្ដើមពីពាក្យដំបូងគឺពាក្យថារាងកាយណាតើពាក្យថារាងកាយភាសាថៃថាយ៉ាងណាដែរ OK តោះយើងចូលទៅមើលទាំងអស់គ្នាពាក្យថារាងកាយភាសាថៃនិយាយថាร่างกายร่างกายបកប្រែថារាងកាយណាបន្តមកទៀតគឺពាក្យថាผิวណាឬក៏ผิวหนังបកប្រែថាស្បែក OK ស្បែកតមកទៀតគឺពាក្យថាងឿណាងឿបកប្រែថាញើសណាញើសដែលហូរមកមានទឹកទឹកនឹងឯងតមកទៀតគឺពាក្យថាខណាខយើងបកប្រែថាកណាកកបន្ទាប់ពីក្បាលនឹងឯងតមកទៀតគឺពាក្យថា ลูกกระเดือกណាម្ដងទៀតลูกกระเดือกបកប្រែថាក្របពូនណាខ្មែរយើងគឺហៅថាក្របពូនបើនិយាយងាយស្រួលយល់ទៅគឺអាដែលមានពកពកនៅនឹងកហ្នឹងគឺមានតែសម្រាប់មនុស្សប្រុសទេណាអ្នកដែលចាស់ចាស់គឺគាត់ស្គាល់ហើយថាក្របពូន តមកទៀតគឺពាក្យថាหัวไหล่ឬក៏ពាក្យថាឡៃបកប្រែថាស្មាណាស្មាអញ្ចឹងពីពាក្យនេះអ្នកទាំងអស់គ្នាចង់ប្រើពាក្យមួយណាក៏បានដែរពាក្យថាหัวไหล่ក៏បានឬក៏ពាក្យថាឡៃតទេក៏បានដែរគឺបកប្រែថាស្មាដូចគ្នាOK តមកទៀតគឺពាក្យថាหน้าอกหน้าอกគឺយើងបកប្រែថាដើមទ្រូងណាបើពាក្យថាอกទេគឺបកប្រែថាទ្រូង OK តមកទៀតគឺពាក្យថាหัวนมหัวนมគឺយើងបកប្រែថាចុងសដន់នឹងឯង OK បន្តមកទៀតគឺពាក្យថាท้องណាท้องបកប្រែថាពោះណាពោះពោះនៅលើខ្លួនណាមិនមែនសត្វពស់ទេណាសត្វពស់គឺងូ OK តមកទៀតគឺពាក្យថា สะถือ គឺយើងបកប្រែថាផ្ចិតផ្ចិតនេះដែលនៅលើពោះនឹងឯងដែលអ្នកគ្នាយើងមួយចំនួនហ្នឹងគឺចំណាំនិយាយថាផ្សិតផ្សិតនឹងឯង OK បន្តមកទៀតគឺពាក្យថាអេវណាអេវយើងបកប្រែថាចង្កេះបន្ទាប់ពីចង្កេះគឺពាក្យថាសភោគណាសភោគបកប្រែថាត្រគាក OK ចិត្តត្រគាកគឺមានពាក្យថាគុណណាគុណគឺយើងបកប្រែថាព្រះកន្ធីងឬមួយក៏គូត OK តមកទៀតគឺពាក្យថាหลังណាหลังយើងបកប្រែថាខ្នងណាខ្នងដែលន័យមួយទៀតហ្នឹងគឺបកថាថាខាងក្រោយហ៎បកថាក្រោយតែនៅក្នុងន័យមួយនេះគឺយើងបកប្រែថាខ្នង OK តមកទៀតគឺពាក្យថាรักแร้ណាรักแร้យើងបកប្រែថាក្លៀកជាភាសានិយាយគឺគេនិយាយថាรักแร้ណាគឺគឺក្លៀកនឹងឯងសំដៅទៅលើក្លៀកចំណែកឯពាក្យមួយទៀតគឺពាក្យថាขนรักแร้បកប្រែថារោមក្លៀកណាជាភាសានិយាយគឺขนรักแร้ណា OK រោមក្លៀកតោះតមកទៀតគឺពាក្យថាมือណាมือយើងបកប្រែថាដៃឬមួយក៏ប្រអប់ដៃ OK បន្ទាប់ពីដៃហើយគឺត្រូវតែមានពាក្យជើងព្រោះវាន័យស្តៀងគ្នាគឺយើងគឺគេប្រើពាក្យថាเท้าណាเท้าគឺយើងបកប្រែថាប្រអប់ជើង OK ប្រអប់ជើងឬមួយក៏ជើងណាតោះតមកទៀតគឺពាក្យថាแขน OK แขนយើងបកប្រែថាអឺដៃដែរតែគឺសំដៅទៅលើកំភួនដៃណាអញ្ចឹងងាយស្រួលយល់គឺแขนកំភួនដៃ OK តមកទៀតគឺពាក្យថាข้อศอกណាข้อศอกគឺបកប្រែថាកែងដៃ OK កែងដៃមកទៀតមកគឺពាក្យថាขาណាขาយើងបកប្រែថាជើងដែរគឺរាប់ចាប់ពីត្រឹមកជើងរហូតមកដល់ក្រោមផ្លូវហ្នឹងគឺគេហៅថាขา OK ចំណែកឯពាក្យថាต้นขาគឺយើងបកប្រែថាកំភ្លៅណាកំភ្លៅឬមួយក៏ក្រោមតាគៀកបន្តិចហ្នឹងគឺគេហៅต้นขา OK តមកទៀតគឺពាក្យថាหัวเข่าណាหัวเข่าបកប្រែថាជង្គង់ OK ជង្គង់បន្ទាប់ពីពាក្យថាជង្គង់គឺពាក្យថាน่องណាពាក្យថាน่องគឺយើងបកប្រែថាកំភួនជើង OK កំភួនជើងណាក្រោមជង្គង់មកគឺកំភួនជើងឯងដែលនិយាយម្ដងទៀតហ្នឹងគឺពាក្យថាน่องណាតមកទៀតគឺពាក្យថាตาตุ่มណាตาตุ่มហ្នឹងគឺវាវានៅលើជើងដែរដែលយើងចំណាំនិយាយថាភ្នែកគោភ្នែកគោនឹងឯង OK អញ្ចឹងអានេះគឺពាក្យតាក់ទងទៅនឹងសរីរាង្គកាយនៅលើដងខ្លួនរបស់យើងដែលសរុបទាំងអស់មានចំនួន20ពាក្យជាងណាដូចជាប្រហែលជា25ពាក្យ OK អញ្ចឹងសង្ឃឹមថាអ្នកនរគ្នាយកបញ្ចុះសភៅកត់ហើយ note ទុកឲ្យច្បាស់ណាព្រោះពាក្យនេះសំខាន់ដែរសម្រាប់អ្នកគាត់ចង់ទៅមន្ទីរពេទ្យឬព្យាបាលជំងឺអីហ្នឹងព្រោះវាមានពាក្យតាក់ទងទៅនឹងអវយវៈរបស់យើងផ្ទាល់ OK ចឹងវីដេអូនេះដុល្លារមានតែប៉ុណ្ណឹងចាប់ជួបគ្នា1ដុល្លារនៅលើមាតិការៀនភាសាថៃ5នាទីទៅលើវីដេអូខាងក្រោយទៀត okay នៅពេលនេះគឺ bye bye.